បាទខ្ញុំបាទសូមគោរពនិងជម្រាបសួរបងប្អូនបងប្អូនបាទនៅក្នុងវីដេអូនេះផងដែរខ្ញុំបាទសូមពំនាំយកអា background 2បាទទាក់ទងទៅនឹងទិសភាព2វីដេអូបាទដែលមាន2ទីតាំងផ្សេងគ្នាដែលវីដេអូទី1ដែលនៅជាន់លើនឹងដែលបងប្អូនបានឃើញរូបថ្មក្រហមនឹងគឺជាវីដេអូដែលខ្ញុំធ្វើដំណើរទៅរូបទំពាំងឫស្សីបងប្អូនយកមកធ្វើមកហូបហើយរីឯវីដេអូទី2គឺនៅខាងផ្នែកទីខាងក្រោមបាទគឺជាទេសភាពវាលស្រែដែលនៅក្បែរភូមិរបស់ខ្ញុំបាទបាទបងប្អូនមូលហេតុដែលខ្ញុំដាក់វីដេអូឲ្យត្រួតជន់គ្នាពីរបៀបនេះគឺខ្ញុំចង់បង្ហាញអំពីទេសភាពវាលស្រែដូចតែគ្នាទេបងប្អូនប៉ុន្តែគ្រាន់តែចង់បង្ហាញបងប្អូនទៅលើទេសភាពមួយដែលមានផ្លូវលំហើយមួយទៀតទេសភាពដែលមានដើមត្នោតដោះបាទជាបណ្ដុំបាទបងប្អូនបាទនៅពេលដែលបងប្អូនបានទស្សនារូបភាពពីរផ្សេងគ្នាបាទនៅក្នុងវីដេអូនេះតើបងប្អូនមានអារម្មណ៍យ៉ាងណាដែរបាទតាមពិតទៅគឺខ្ញុំចង់ធ្វើការប្រៀបធៀបរវាងវាលលេខទឹកជាមួយនឹងដីបែកខាងលើដែលអត់មានលេខទឹកទលាបាទវីដេអូដែលត្រួតនៅផ្នែកខាងលើគឺជាដីដែលមានសភាពដីខ្សាច់បាទទីតំបន់ដែលមានភាពដីខ្សាច់ហើយមានក្របបានត្រូវលេខដោយទឹកទន្លេរីឯវីដេអូទី2ដែលនៅបែកខាងក្រោមនេះគឺជាតំបន់ដែលនៅក្បែរភូមិហើយអត់ដែលបានត្រូវលេខដោយទឹកទន្លេទេប៉ុន្តែទេសភាពគឺស្អាតមួយយ៉ាងម្នាក់បងប្អូនបាទមូលហេតុដែលខ្ញុំធ្វើវីដេអូនេះឡើងគឺចង់ទុកជាអនុស្សាវរីយ៍ដោយសារតែតំបន់ទាំងពីរនេះទៅថ្ងៃអនាគតនឹងក្លាយទៅជាទីលំនៅឋានរបស់ប្រជាជនក៏ដូចជាទីក្រុងឬក៏អាចជាទីផ្សារក៏ថាបានបាទអញ្ចឹងហើយខ្ញុំចង់ទុកជាសភាពដើមដើម្បីថ្ងៃណាមួយដែលយើងចាស់ទៅបងប្អូនយើងអាចទស្សនាវីដេអូនេះបានឡើងវិញបាទបាទបងប្អូនបើនិយាយអំពីទេសភាពផ្លូវលំនៅក្នុងប្លុក Facebook របស់បងប្អូនយើងមួយចំនួនក៏ធ្វើមុខតាក់ទាបងប្អូនហើយស្អាតជាពិសេសយើងមានផ្លូវលំកណ្ដាលអញ្ចឹងទៅហើយមានដើមឈើដោះសងខាងឬក៏ស្រូវដោះសងខាងអញ្ចឹងទៅយើងសម័យមើលទៅគឺទេសភាពស្អាតមែនទែនបាទបាទបងប្អូនតំបន់នៅខាងលើគឺជាតំបន់ដែលគេធ្វើស្រែដូចគ្នាប៉ុន្តែភាគច្រើនគេអត់ធ្វើស្រូវធ្ងន់ទេបាទគេធ្វើតែប្រភេទស្រូវដែលមានអាយុកាលចាប់ពីត្រឹម3ខែបាទរីឯវីដេអូត្រួតនៅខាងក្រោមគឺភាគច្រើនគេធ្វើតែស្រូវដែលមានអាយុកាលចាស់ខែបាទចន្លោះពី4ខែទៅ6ខែអញ្ចឹងហើយបានជាដែលខ្ញុំបាននិយាយថាតំបន់មួយគឺជាតំបន់ដែលត្រូវបានលិចដោយទឹកទន្លេហើយតំបន់មួយទៀតគឺជាតំបន់ដែលអត់ដែលបានលិចដោយទឹកទន្លេទេតាមពិតនៅក្នុងវីដេអូជាន់ទី1គឺធ្លាប់បានប្រជាជនយើងគាត់យកមកធ្វើស្រែដែរគឺស្រែស្រូវធ្ងន់មកបងបាទមានដូចជាប្រភេទស្រូវនាងមិញបាទប្រភេទស្រូវកណ្ដាលស្រូវឆ្មាឬក៏ស្រូវការំដួលក៏ប៉ុន្តែដោយសារតែធ្លាប់មានប្រវត្តិទឹកលិចធ្លាប់មានប្រវត្តិកណ្ដោស៊ីអញ្ចឹងទៅក៏ប្រជាជនយើងគាត់ពុំបានធ្វើស្រូវប្រភេទនឹងទៀតទេគឺគាត់បែរជាមកប្រុសស្រូវស្រាលជំនួសវិញបាទបាទបងប្អូនមូលហេតុដែលខ្ញុំដាក់វីដេអូឲ្យត្រួតស៊ីគ្នាអញ្ចឹងគឺក្នុងគោលបំណងគឺចង់ប្រៀបធៀបតែបែបនឹងទីបាទហើយនិយាយអំពីស្រូវគឺតាំងពីដែលខ្ញុំធំនឹងក្តីមកតាំងពីខ្ញុំចេះធ្វើស្រែដែលឪពុកម្ដាយគាត់ធ្លាប់បង្រៀនមកគឺខ្ញុំបានស្គាល់ប្រភេទស្រូវខ្លះខ្លះហើយប្រភេទស្រូវខ្លះហ្នឹងដែលខ្ញុំបានដឹងនោះស្រូវប្រភេទស្រូវខ្លះហ្នឹងគឺត្រូវបានគេបោះបង់ចុះប្រប្រាស់បាទហើយគេបែរមកជាប្រប្រាស់ប្រភេទស្រូវប្រភេទថ្មីចំនួនវិញបាទនិយាយជារួមគឺខ្ញុំចង់សង្ខេបឈ្មោះស្រូវខ្លះខ្លះចែកជូនបងប្អូនឲ្យបានស្គាល់ឲ្យបានដឹងបាទឬក៏បានលឺអញ្ចឹងណាបាទប្រភេទស្រូវដែលគេនិយមធ្វើនៅដីបែកវីដេអូទី1ផ្នែកតូចនឹងគឺភាគច្រើនកាលសម័យមុនគឺគេអាចធ្វើស្រូវស្ងួនបានទេបានដែរក៏ប៉ុន្តែដោយមូលហេតុនៃការលិចទឹកអញ្ចឹងគេបោះបង់ការធ្វើប្រភេទស្រូវនោះចោលអញ្ចឹងដោយសារតែតំបន់នេះជាតំបន់ដែលមានប្រភេទដីខ្សាច់ច្រើនអញ្ចឹងវាអត់សូវសម្បូរជីវជាតិអញ្ចឹងទេអញ្ចឹងទៅការធ្វើស្រែគឺពិបាកហើយតម្រូវឲ្យម្ចាស់ស្រែនោះគាត់ដាក់ជីបាទដាក់ជីច្រើនបាទការចោះធនធានជីនោះច្រើនណាស់អញ្ចឹងផលចំណេញ
គឺបានតិចតួចទៅតាមការប្រើប្រាស់ជីកសិកម្មរបស់យើងបាទយើងឲ្យបានជាប្រជាជននៅសម័យមុនគាត់អត់ប្រើប្រភេទស្រូវ3ខែនេះឬក៏ប្រភេទស្រូវធ្ងន់ទេបងប្អូនគាត់បែរជាប្រើប្រភេទស្រូវគល់ព្រិចបាទប្រភេទស្រូវគល់ព្រិចហើយស្រូវគល់ព្រិចនេះគឺពុំសូវមានអ្នកធ្វើទេបាទបងប្អូនហើយដោយសារតែបាយរបស់ស្រូវប្រភេទហ្នឹងគឺរឹងបាទហើយមានសភាពផ្អែមចត់បាទអញ្ចឹងគេយកស្រូវប្រភេទហ្នឹងមកធ្វើដោយសារតែស្រូវហ្នឹងគឺអត់រឹសដីបងប្អូនហើយទិន្នផលក៏ពុំសូវបានច្រើនដែរដោយសារដើមវារៀងរឹងរឹងបាទដើមវារៀងរឹងរឹងហើយពណ៌ស្រូវរៀងក្រមៅស្វាយអញ្ចឹងទៅពេលដែលបងប្អូនគាត់ធ្វើហើយអញ្ចឹងទៅគាត់ទុកហូបតែខ្លួនគាត់ទេបើចំពោះការលក់ដូរវិញគឺអត់មានអ្នកទិញអញ្ចឹងណាហើយប៉ុន្តែចំពោះខ្ញុំចូលចិត្តបាយស្រូវអង្គរគល់ព្រិចហ្នឹងបងប្អូនដោយសារខ្ញុំចូលចិត្តបាយប្រភេទរឹងប៉ុន្តែមានរសជាតិផ្អែមបាទបាទបងប្អូនបច្ចុប្បន្ននេះស្រូវគល់ព្រិចដែលខ្ញុំបាននិយាយនៅក្នុងវីដេអូនេះគឺត្រូវបានគេឈប់ប្រើប្រាស់ហើយហើយស្រូវប្រភេទហ្នឹងបើយកទៅព្រោះឬក៏ស្ទូងនៅក្នុងដីដែលមានជីវជាតិគឺវាភ្លូបងប្អូនវាអត់បានផលវិញដោយសារប្រភេទស្រូវហ្នឹងគឺរស់នៅលើដីដែលអត់សូវសម្បូរជីវជាតិបាទបាទយើងងាកមកវិញគឺដោយសារស្រូវនោះត្រូវបានគេបោះបង់ចោលអញ្ចឹងគេជំនួសមកប្រើប្រាស់ស្រូវប្រភេទស្រូវសាលវិញដោយសារបច្ចុប្បន្ននេះគឺការប្រើប្រាស់ជីសម្បូរបែបមកមិនដូចសម័យមុនទេបងប្អូនសម័យមុនត្រូវដឹកជីយកទៅដាក់ស្រែឬក៏ឆ្នៃជីឬក៏ដុតជញ្ជ្រាំងឬក៏ដុតសំរាមផ្សេងៗដើម្បីយកទៅដាក់ស្រែដើម្បីឲ្យកើនគុណភាពដីណាប៉ុន្តែបច្ចុប្បន្នគឺការប្រើប្រាស់ជីសម្បូរបែបអញ្ចឹងគេបដូរពីដីដែលអត់មានជីវជាតិហ្នឹងទៅជាដែលអាចប្រើជីកសិកម្មសម័យទំនើបជំនួសវិញបាទប៉ុន្តែខ្ញុំអត់និយាយរឿងផលប៉ះពាល់ឬមិនប៉ះពាល់ទេបាទគ្រាន់តែចង់បង្ហាញថាបច្ចុប្បន្ននេះវីដេអូទី1ដែលត្រួតនៅខាងលើនោះគឺគេប្រើប្រភេទស្រូវសាលជំនួសវិញដោយប្រើប្រាស់ជីដែលគេទិញពីទីផ្សារយកមកប្រើអញ្ចឹងទៅគេអាចបង្កបង្កើនផលបានបាទចំណែកវីដេអូរបស់ទាំងខាងក្រោមជាប្រភេទដីដែលអត់លិចទឹកសភាពដីគឺមានសភាពជាដីកណ្ដៀងបាទជាលំបាប់បាទអញ្ចឹងហើយការបង្កបង្កើនទិន្នផលស្រូវគឺមានលក្ខណៈងាយស្រួលជាងវីដេអូទី1អញ្ចឹងហើយប្រជាជនយើងគាត់និយមប្រើប្រាស់ស្រូវប្រភេទត្រូវធ្ងន់ដើម្បីធ្វើស្រែចម្ការបាទបាទបើទោះបីជាប្រភេទស្រូវត្រូវបានផ្លាស់ប្ដូរទាំងស្រុងនៅក្នុងវីដេអូទី1ប៉ុន្តែវីដេអូនៅខាងក្រោមដែលខ្ញុំនិយាយថាគេធ្វើស្រែភូមិស្រូវបាននោះប្រភេទស្រូវក៏ត្រូវបានគេផ្លាស់ប្ដូរផងដែរបងប្អូនដោយមូលហេតុគឺតកតងទៅនឹងពេលវេលានៃការធ្វើស្រែនោះអាចថាមានលក្ខណៈយូរវែងយូររៀងវិញប្រទទួលបានផលអញ្ចឹងហើយប្រជាជនយើងក្នុងសម័យបច្ចុប្បន្នគឺគាត់ប្រើតែប្រភេទស្រូវការរំដួលទេបាទហើយបើធ្វើប្រភេទស្រូវសាលតិចខែក៏ធ្វើតិចតួចដែរដោយសារនៅក្នុងរដូវវស្សានេះគឺយើងមានការលិចទឹកច្រើនដែរអញ្ចឹងពេលដែលស្រូវយើងចាប់ដើមទុំនៅក្នុងតំបន់នេះគឺយើងពិបាកក្នុងការប្រមូលទិន្នផលស្រូវអញ្ចឹងហើយគេដាក់ស្រូវការរំដួលហ្នឹងទៅវាមានសភាពថាដើមវាខ្ពស់ផងដែរអញ្ចឹងងាយស្រួលក្នុងការច្រូតកាត់ទី1ហើយទី2គឺតកតងទៅនឹងហាងឆេងស្រូវការរំដួលអាចមានតម្លៃល្អសមរម្យបាទហើយទី3នោះគឺតកតងទៅនឹងរសជាតិនៃអង្គរស្រូវការរំដួលឆ្ងាញ់បាទហើយវីដេអូនេះក៏បានមកដល់ទីបញ្ចប់ផងដែរខ្ញុំបាទក៏សូមអរគុណចំពោះការចូលទស្សនារបស់បងប្អូនកន្លងមកហើយបើបងប្អូនចូលចិត្តវីដេអូមួយនេះផងដែរបងប្អូនជួយឲ្យសញ្ញាកណ្ដឹងឬក៏ដាក់ការ Subscribe ទៅលើវីដេអូរបស់ខ្ញុំផងបាទសូមអរគុណនិងសូមជម្រាបលា